បាទជម្រាបសួរប្រិយមិត្តជាទីរាប់អាននៅពេលនេះខ្ញុំបាទសូមតែងយកអត្ថបទដែលមានខ្លឹមសារមួយដែលបានដាក់ចំណងជើងថាអ្នកនិពន្ធរុស្ស៊ីគឺលោកលីអូតូស្លុយគ្រប់គ្នាសុទ្ធតែគិតរឿងផ្លាស់ប្ដូរពិភពលោកប៉ុន្តែគ្មាននរណាម្នាក់ដែលគិតថាផ្លាស់ប្ដូរខ្លួនឯងសោះបាទគ្រប់គ្នាសុទ្ធតែគិតរឿងផ្លាស់ប្ដូរពិភពលោកប៉ុន្តែគ្មាននរណាម្នាក់គិតរឿងរាវផ្លាស់ប្ដូរខ្លួនឯងសោះនេះបើតាមគំនិតរបស់លោកលីអូតូស្លុយដែលជាអ្នកនិពន្ធដ៏ល្បីល្បាញរបស់ប្រទេសរុស្ស៊ីនៅក្នុងន័យនេះគឺលោកចង់មានន័យបញ្ជាក់ថាមនុស្សភាគច្រើនចូលចិត្តតែនិយាយរឿងចង់ផ្លាស់ប្ដូរអ្វីៗនៅជុំវិញខ្លួនថាគួរតែផ្លាស់ប្ដូរទៅជាបែបនេះឬក៏បែបនោះតែគ្មាននរណាម្នាក់គិតថាឬក៏និយាយថាគួរតែផ្លាស់ប្ដូរខ្លួនឯងឲ្យទៅជាយ៉ាងម៉េចវិញនោះទេចង់ផ្លាស់ប្ដូរពិភពលោកដំបូងឡើយយើងត្រូវតែផ្លាស់ប្ដូរខ្លួនឯងឲ្យបានសិនបើមិនអញ្ចឹងទេគឺនិយាយគ្រាន់តែដើម្បីនិយាយនិយាយឲ្យខ្លីគឺគ្មានបានសិក្ខាអ្វីឡើយខ្លួនឯងអត់មានចរិតល្អតែបែរជានិយាយណែនាំឬក៏និយាយប្រដៅឲ្យគេមានអត្តចរិតល្អខ្លួនឯងមិនមិនដែលបានធ្វើល្អហើយនិយាយឲ្យគេធ្វើល្អថាឲ្យគេជាមនុស្សអាក្រក់ដែលនៅជុំវិញខ្លួននោះទៅវិញទាំងនេះគឺជាចំណុចដែលតែងតែកើតឡើងអញ្ចឹងហើយបានជាគ្មានឃើញលទ្ធផលអ្វីសោះគ្មានលទ្ធផលព្រោះអ្នកនិយាយនឹងមិនបានធ្វើខ្លួនឯងផ្ទាល់អញ្ចឹងហើយតើនរណាព្រមស្ដាប់និងព្រមផ្លាស់ប្ដូរតាមដូច្នេះបើអ្នកចង់ផ្លាស់ប្ដូរពិភពលោកមែននោះអ្នកត្រូវតែព្យាយាមផ្លាស់ប្ដូរខ្លួនឯងឲ្យបានសិនហើយអ្វីដែលសំខាន់ដំបូងគេនោះគឺត្រូវតែរំដោះខ្លួនចេញឲ្យផុតអំពីអវិជ្ជាឲ្យបានបាទអត្តពតជាបន្តនេះគឺតកតងទៅនឹងមេរៀនទាំង4ដែលអ្នកគួរតែរៀនសូត្រឲ្យបានមុនឈានទៅដល់វ័យ30ឆ្នាំអ្នកដែលមានវ័យខ្ពស់ជាង20គឺជាវ័យមួយដែលមានការចង់ចេះចង់ដឹងចង់ដកស្រង់បទពិសោធន៍ថ្មីថ្មីនឹងចង់ស្គាល់នៅអវ័យអវ័យដែលថ្មីអ្នកដែលចេះចាត់ចែងជីវិតរបស់ខ្លួនឯងឲ្យបានល្អចេះឆ្លៀតយកនៅពេលវេលានេះក៏សាងនៅមូលដ្ឋានគ្រឹះចំណេះដឹងសម្រាប់អនាគតរបស់ខ្លួនអ្នកខណៈដែលមនុស្សមួយចំនួនទៀតបានផុងខ្លួនរហូតទៅដល់បរាជ័យទៅវិញបាទនេះជាដើមចមមួយដែលលោក Isaiah Hegel ជាសហគ្រិនមួយរូបនិងអ្នកនិពន្ធសៀវភៅ Black Hole Focus How to intelligent people can create a powerful purpose for their lives របស់អាមេរិកបានបង្ហាញនៅមេរៀនចំនួន4នៅខាងក្រោមនេះទី1ត្រូវចាំថាអ្នកមិនមែនជាមនុស្សតែម្នាក់គត់ដែលមានគំនិតល្អល្អនោះឡើយមេរៀនទី1នេះគឺលោក Hegel លើកឡើងនៅពេលនេះគឺថាមិនមែនមានតែអ្នកនោះទេដែលមានគំនិតល្អល្អសម្បីតែអ្នកដតីដែលនៅជុំវិញខ្លួនរបស់អ្នកគឺមានគំនិតល្អល្អដូចអ្នកដែរហើយបញ្ហានៅត្រង់ថាជាបុគ្គលភាគច្រើនយល់ថាគំនិតរបស់ខ្លួនអ្នកមានលក្ខណៈល្អប្រសើរជាងអ្នកដតីទើបធ្វើឲ្យបុគ្គលទាំងនោះមិនទទួលស្គាល់នៅគំនិតរបស់ខ្លួននៅទីនេះអ្នកនិពន្ធខាងលើក៏បានផ្ដល់នៅដំបូន្មានថាអ្នកគួរតែចាប់ផ្ដើមនៅកែប្រែចរិតបែបនេះហើយងាកមកស្ដាប់នៅអ្វីដែលអ្នកដតីបាននិយាយឲ្យបានច្រើននិងបានស្វាគមន៍នៅរាល់ការស្វែងរកគំនិតថ្មីថ្មីមិនមែនត្រឹមតែប្រើប្រាស់គំនិតរបស់អ្នកនោះទេបាទទី2គឺភាពមិនសំខាន់ជាងលុយទៅទៀតជារឿងរ៉ាវល្អដើម្បីស្វែងរកនៅមិត្តភាព100នាក់ជាជាងស្វែងរកនៅលុយ100ដុល្លារនេះជាការលើកឡើងរបស់លោក Hegel លោកមានទស្សនៈថាតាមពិតទៅលុយអាចដោះស្រាយនៅបញ្ហារបស់អ្នកបានតែមិនមែននៅគ្រប់បញ្ហាសុទ្ធតែលុយអាចដោះស្រាយបាននៅឡើយប៉ុន្តែរឿងបង្កើតនៅមិត្តភាពធ្វើឲ្យអ្នកអាចនៅដោះស្រាយបញ្ហាបានច្រើនចំពោះនេះគឺមានន័យថាមានតែមនុស្សទេដែលជាអ្នកបង្កើតលុយនិងប្រើប្រាស់លុយដើម្បីធ្វើអ្វីមួយនេះគឺបញ្ជាក់ថាមិត្តភាពគឺមានតម្លៃជាងលុយនោះទៅទៀតតបិតអីមិត្តភាពនាំមកនៅការសម្រេចគោលដៅហើយនឹងការសម្រេចនៅគោលដៅនាំមកនៅភាពជោគជ័យបាទភាពជោគជ័យគឺបង្កើតបានដោយសារតែអភិគត្របង្កើតឡើងចេញអំពីមិត្តភាពនេះឯងដូច្នេះហើយមិត្តភាពមិនមែនជាតម្លៃ
ដែលអាចកាត់ថ្លៃបាននោះឡើយបាទចំណុចទី3គឺធ្វើអ្វីមួយត្រូវចាប់ផ្ដើមពីចំណុចតូចមុននិងដើរឲ្យស្របទៅតាមគោលដៅលោក Hengel បានយល់ឃើញថាមនុស្សគ្រប់គ្នាវាយតម្លៃថាអ្វីដែលខ្លួនធ្វើគឺអាចចំណាយពេលវេលាដ៏ខ្លីនិងមើលទៅងាយស្រួលណាស់ក៏ប៉ុន្តែបែបទៅលើស្ថានភាពជាក់ស្ដែងវិញការងារដែលពួកគេធ្វើអាចចំណាយពេលវេលាយូរនិងពិបាកជាងនេះឆ្ងាយណាស់ហើយជាមូលហេតុដែលធ្វើឲ្យពួកគេច្រើនជាពិសេសយុវជនបានត្រឹមតែគិតតែដល់ទៅអនុវត្តវិញគឺมันបានចេញជាផ្លែផ្កានោះទេរហូតដល់បោះបង់ចោលទាំងកណ្ដាលទីបាទតាមវិធីសាស្ត្ររបស់លោកគឺថាអ្នកត្រូវតែធ្វើអ្វីមួយដោយចាប់ផ្ដើមពីចំណុចតូចតូចមុនហើយធ្វើវាម្ដងបន្តិចម្ដងបន្តិចជាប្រចាំនឹងកាន់ទៅគោលដៅរបស់អ្នកចង់ទៅនោះលទ្ធផលនឹងផ្ដល់ឲ្យអ្នកហោះពីការរំពឹងទឹកទៅទៀតបាទចំណុចទី4នឹងគឺគ្រប់គ្រងអ្វីដែលអ្នកអាចគ្រប់គ្រងបានគឺការគ្រប់គ្រងគឺថាអ្នកត្រូវតែគ្រប់គ្រងនៅអ្វីដែលអ្នកអាចគ្រប់គ្រងបានទៅតាមស្ថានភាពអាក្រក់ឬក៏ឧបសគ្គនានានឹងកើតឡើងនៅចំពោះអ្នកគ្រប់ពេលវេលាដោយឥតព្រៀងតុកបាទនេះហើយដែលអាចផ្ដល់ឲ្យជាមេរៀនដើម្បីនឹងសាកល្បងអ្នកថាតើអ្នកអាចគ្រប់គ្រងឬក៏ដោះស្រាយវាបាននៅក្នុងកម្រិតណានេះជាប្រសាសន៍របស់លោក Hengel យ៉ាងណាមិញឆ្លើយតបទៅនឹងស្ថានភាពបែបនេះដំបូមានរបស់លោកអ្នកនិពន្ធខាងលើនេះគឺថាអ្នកត្រូវតែបដោតទៅលើអ្វីដែលអ្នកអាចគ្រប់គ្រងបាននេះគឺជាអរិយបទនៃការយកចិត្តទុកដាក់របស់អ្នកមិនថាអ្វីដែលកើតឡើងនៅក្នុងជីវិតរបស់អ្នកអ្នកត្រូវតែបដោតទៅលើដំណោះស្រាយជាជាងទៅលើការបដោតទៅពីបញ្ហាដាក់ចំពោះមុខអ្នកត្រូវតែជួសជុលនិងកែច្នៃស្ថានភាពករណីផ្លាស់ប្ដូរដើម្បីកើតនៅសិទ្ធិយានុភាពរបស់អ្នកហើយអ្វីដែលត្រូវចងចាំនោះគឺថាកុំភ្លេចរៀនសូត្រពីវាឲ្យសោះបាទប្រធានបទទី3នេះគឺសំរងគតិដ៏មានតម្លៃទាំង5ឃ្លារបស់លោកស្រី Golda Meir ដែលជាមេរីរបស់ Israel តើតើសំរងគតិដ៏មានតម្លៃទាំង5របស់គាត់នោះមានអត្ថន័យយ៉ាងណាខ្លួនសូមប្រិយមិត្តតាមដានជាមួយនឹងខ្ញុំបាទដូចតទៅលោកស្រី Golda Meir ជានាយករដ្ឋមន្ត្រីទី4របស់ប្រទេសអ៊ីស្រាអែលនិងជានារីដ៏អស្ចារ្យម្នាក់របស់ប្រទេសនេះក្នុងបេសកកម្មអង្គការរដ្ឋលោកស្រីក៏បានចំណាយពេលវេលាសង្កេតពេញមួយជីវិតរបស់ខ្លួនដើម្បីចូលរួមនៅក្នុងចលនាបង្កើតនៅរដ្ឋអ៊ីស្រាអែលតាមរយៈការដឹកនាំនិងលើកទឹកចិត្តដល់មុខមាត់ស្នេហាជាតិលើកលោកស្រីក៏បានត្រូវគេហៅថាជាស្រីចិត្តដែកនៅខាងក្រោមនេះជាសម្រងកិតិ៍ដ៏អស្ចារ្យរបស់លោកស្រីបាទទី1គឺមិនបាច់ដាក់ខ្លួនពេកទេព្រោះអ្នកមិនមែនអស្ចារ្យខ្លាំងណាស់នោះទេទី2បើចង់ជោគជ័យមែនស្ត្រីត្រូវតែធ្វើកិច្ចការឲ្យខ្លាំងជាងប្រុសទី3អ្នកដឹកនាំដែលមិនស្ទាក់ស្ទើរនៅក្នុងការបញ្ជូនប្រទេសជាតិរបស់ខ្លួនចូលទៅក្នុងភ្លើងសង្គ្រាមនិងមិនសមជាមេដឹកនាំនោះទេបាទទី4ត្រូវជឿជាក់ចំពោះខ្លួនឯងហើយត្រូវធ្វើឲ្យខ្លួនឯងខ្លាយជាមនុស្សម្នាក់ដែលរីករាយចំពោះជីវិតរបស់ខ្លួនឯងបាទទី5យើងអាចលើកលែងទោសដល់ពួកអារ៉ាប់ដែលសម្លាប់កូនចៅរបស់យើងក៏ប៉ុន្តែយើងមិនអាចអភ័យទោសដល់អ្នកទាំងនោះចំពោះការបង្ខំឲ្យពួកយើងលើកដៃសម្លាប់កូនចៅរបស់ពួកគេទេបាទអត្ថបទទាំង3ដ៏មានខ្លឹមសាររបស់ខ្ញុំបាទចាប់តែប៉ុណ្ណេះសូមអរគុណដល់ប្រិយមិត្តដែលតែងតែស្ដាប់នៅអព្ភរមានដ៏មានអត្ថន័យនិងផ្លែកៗរបស់ខ្ញុំបាទខ្ញុំបាទសូមអរគុណសូមជម្រាបលា